អត់ខ្សែនេះកាន់តែច្បាស់គឺឥទ្ធិពលកាន់តែខ្លាំងដូចគ្នាចាអញ្ចឹងខ្សែដែលខ្ញុំបង្ហាញចាទាំងអស់នេះគឺសុទ្ធតែខ្សែដែលគ្រោះថ្នាក់ចាសូមឲ្យបងប្អូនចាកុំអូសរំលងវីដេអូនេះឲ្យចូលមើលឲ្យបានចប់ទាំងអស់គ្នាចាសំខាន់សំខាន់ដែលខ្ញុំបង្ហាញនេះក៏ប៉ុន្តែជាទូទៅអ្នកដែលចេះនៅក្នុងការមើលបាត់ដែរគេមិនងាយក្នុងការបង្ហាញទេព្រោះនៅត្រង់នេះគេអាចនឹងចាស៊ីលុយបងប្អូនបានច្រើនដែរណាចាប៉ុន្តែខ្ញុំចែករំលែកដោយសារបច្ចុប្បន្ននេះយើងកំពុងតែជួបបញ្ហាប្រទេសយើងកំពុងតែពិបាកខ្សែទាំងអស់នេះគឺវាអត់ល្អទេចា ចាជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះខ្ញុំមកបង្ហាញអំពីខ្សែមួយចំនួនដែលគ្រោះថ្នាក់ចាដែលត្រូវតែប្រុងប្រយ័ត្ននៅចានាពេលបច្ចុប្បន្នដែលប្រទេសយើងកំពុងតែមានសង្គ្រាមណាចាអញ្ចឹងពុកម៉ែបងប្អូនលាតដៃខ្លួនឯងមកចាឲ្យពិនិត្យមើលមានខ្សែទាំងអស់នឹងឬអត់ចាខ្សែទី1ដែលខ្ញុំចង់និយាយគឺគ្រោះថ្នាក់ជាងគេនៅបរិវេណនៃតួប្រហោះនេះណាចាដែលមានខ្សែដរាបណាតែមានខ្សែចេញអំពីខ្សែជីវិតនេះណាចាឃើញទេចាឥឡូវខ្ញុំដូរពណ៌ចាថ្មីណាពណ៌លឿងដើម្បីងាយស្រួលមើលណាចាគឺបែបនេះចេញមកពីទិសខាងណាក៏ដោយឲ្យតែចេញមកអំពីខ្សែជីវិតចាហើយបាញ់ទៅរកតួប្រហោះឲ្យកាត់ធ្លាក់ចុះណាចាអញ្ចឹងមើលទៅដូចជាលេខរៀងសុំទោសដូចជារូបរាងលេខ7អញ្ចឹងអញ្ចឹងសម្រាប់ខ្សែហ្នឹងគឺចាគ្រោះថ្នាក់បំផុតណាចាខ្សែនេះគឺអញ្ញមិនថាជាខ្សែគ្រោះដែលម្ចាស់បាត់ដៃត្រូវស្លាប់ជាពិសេសចាបើសិនជាដល់ក្នុងអាយុដែលជន់គ្រោះដូចគ្នាទៀតគឺកាន់តែធ្ងន់មែនទែនចាបើសិនជាម្ចាស់បាត់ដៃមានខ្សែត្រូវការពារដែរអាហ្នឹងអាចនឹងគេចផុតប៉ុន្តែអាចនឹងមាននៅក្នុងក្រុមគ្រួសារអ្នកដែលមានរិស័យទាបឬក៏បុណ្យគាត់អត់ត្រូវស្លាប់ជំនួសអ្នកហ្នឹងទើបអ្នកហ្នឹងរួចខ្លួនចាអញ្ចឹងខ្សែហ្នឹងគឺគ្រោះថ្នាក់ណាស់ចាអញ្ចឹងតាគាត់ចំណាំមើលដៃខ្លួនឯងទី1ណាចាឥឡូវមើលខ្សែមួយទៀតចាខ្សែមួយទៀតទិសដៅរបស់វាចេញអំពីទួលអង្គាទៀបចាឆ្ពោះទៅរកចាឆ្ពោះទៅរកតួសៅចាអញ្ចឹងខ្សែមួយណារូបរាងត្រង់ឬក៏មិនត្រង់ឬក៏រូបរាងមិនស្អាតយ៉ាងណាក៏ដោយឲ្យតែចេញអំពីទួលអង្គាទៀបនេះចាហើយឆ្ពោះទៅរកទួលសៅណាមានន័យថាចេញពីគោលកលៈនៃមេដៃឆ្ពោះទៅរកចាដៃកណ្ដាលអញ្ចឹងគឺមានន័យថាខ្សែនេះគឺគ្រោះថ្នាក់ដូចគ្នាគេហៅថាខ្សែត្រូវឧបទ្ទវហេតុអ្នកដែលមានខ្សែនេះគឺសុទ្ធតែជួបឧបទ្ទវហេតុណាមួយដែលធ្ងន់ធ្ងរដែលគាត់មិនអាចទប់ទល់ស្ថានភាពនឹងបានចាបើសិនជាខ្សែនេះច្បាស់គឺអាចនឹងធ្ងន់ខ្សែនេះព្រាលគឺអាចនឹងស្រាលគឺត្រូវតែជួបបែបហ្នឹងអញ្ចឹងប្រយ័ត្នណាចាឥឡូវយើងមកមើលខ្សែទី3ណាចាចាខ្សែទី3នេះខ្ញុំបានចាបញ្ជាក់អំពីវីដេអូមុនរួចហើយបានបង្ហាញរួចហើយណាគឺនៅបរិវេណត្រង់ទួលអង្គាទៀបនេះទៀតណាចាភាគច្រើនគឺគេហៅថាបញ្ហាច្រើនតែចេញអំពីទួលអង្គាទៀបព្រោះជាទួលខូខូណាចាអញ្ចឹងចាដែលមានចានិមិត្តសញ្ញាខ្វែងជើងក្អែកចាឬក៏សញ្ញាគុណនៅលើអឺទួលអង្គានេះគឺចាគេហៅថាទួលអង្គាទៀបណាចាគឺបញ្ហាណាចាបញ្ហាជាពិសេសចាបើសិនជាអ្នកដែលជាទាហានចាឬក៏អ្នកដែលនៅក្នុងតំបន់ក្តៅកំពុងតែផ្ទុះសង្គ្រាមគឺគួរតែប្រយ័ត្នឲ្យមែនទែនអ្នកដែលមានចាបាត់ដៃសញ្ញាគុណឬក៏សញ្ញាខ្វែងស្ថិតនៅក្នុងទួលអង្គាទៀបនេះគឺបញ្ហាគេហៅថាត្រូវពពុសពាវុធចាអញ្ចឹងឲ្យតែពពុដែលមានអឺជាតិផ្ទុះណាឬក៏ជាអាវុធនេះជាដើមគឺគាត់ប្រឈមមុខនឹងត្រូវដូចគ្នាណាចាអានេះគឺកឹងគូទៅលើអាយុរបស់គាត់ទៀតប៉ុន្តែមាននិមិត្តសញ្ញានេះហើយគឺវាប្រកាសប្រាប់ឲ្យប្រយ័ត្នប្រយែងឥឡូវយើងទៅមើលខ្សែចាបន្តទៅទៀតណាចាខ្សែបន្តទៅទៀតយើងពិនិត្យមើលលើខ្សែជីវិតចាមិនថាស្ថិតនៅក្នុងត្រឹមណានៃខ្សែជីវិតទេឲ្យតែបរិវេណដែលចិត្តទួលចាំចាអាចថាចុងនៃខ្សែជីវិតចាមានផ្កាយសង្កត់លើចុងនៃខ្សែជីវិតនឹងហើយចារួចហើយក៏ខ្សែចានៃផ្កាយនោះគឺមានកន្ទុយចាធ្លាក់មកទួលច័ន្ទណាចាគឺទួលច័ន្ទវានៅបរិវេណត្រង់នេះណាចាអញ្ចឹងខ្សែទាំងឡាយណាដែលមានកន្ទុយផ្កាយណាដូចគេហៅថាផ្កាយធ្លាក់អញ្ចឹងកន្ទុយផ្កាយធ្លាក់មកចូលទួលច័ន្ទបែបនេះប្រយ័ត្នឲ្យខ្លាំងឲ្យមែនទែននេះគឺអាចនឹងម្ចាស់បាតដៃប្រឈមមុខនឹងការចាគេហៅថាជួបគ្រោះឧបទ្ទវហេតុដូចគ្នាដែលអាចទទួលដល់ថ្នាក់ដល់អាយុជីវិតណាចាក្នុងរយៈពេលត្រឹម7ថ្ងៃទៅ10ថ្ងៃតែប៉ុណ្ណោះអាហ្នឹងគឺធ្ងន់ធ្ងរខ្លាំងដែលអានោះគឺអាចនឹងដោះលឿនលឿនណាចាខ្សែហ្នឹងអាចនឹងដោះលឿនឆាប់រហ័សឲ្យចេះមើលទាំងអស់គ្នាដើម្បីក្នុងការប្រុងប្រយ័ត្នទោះបីជាមានខ្សែក៏ដោយបើយើងប្រុងប្រយ័ត្នទៅគឺអាចថាទោះបីថាធ្ងន់អាចនឹងត្រូវដែរតែត្រូវស្រាលយើងជិះផុតណាចាឥឡូវយើងមកមើលខ្សែបន្តទៅទៀតណាចាគឺខ្សែសញ្ញាផ្កាយទៀតហើយសញ្ញាផ្កាយនេះគឺនៅចាចំចាដៃកណ្ដាលឬក៏ទួលសៅនឹងតែម្ដងណាចាចំបរិវេណណាក៏ដោយឲ្យតែក្បែរនៃទួលសៅឬក៏ចំទួលសៅឥទ្ធិពលកាន់តែខ្លាំងចាសញ្ញាផ្កាយនេះគឺមានន័យថាផ្កាយនៅឧបទ្ទវហេតុដូចគ្នាចាម្ចាស់បាត់ដៃនឹងជួបគ្រោះឧបទ្ទវហេតុចាយ៉ាងខ្លាំងចាជាពិសេសនៅតាមអាយុរបស់គាត់ដែលត្រូវជួបកម្លាំងកម្មណាឬក៏ជន់គ្រោះអីជាដើមគឺគាត់ទទួលរងលឿនបំផុតខ្សែនេះកាន់តែច្បាស់គឺឥទ្ធិពលកាន់តែខ្លាំងដូចគ្នាចាអញ្ចឹងខ្សែដែលខ្ញុំបង្ហាញចាទាំងអស់នេះគឺសុទ្ធតែខ្សែដែលគ្រោះថ្នាក់ចាសូមឲ្យបងប្អូនចាកុំអូសរំលងវីដេអូនេះឲ្យចូលមើលឲ្យបានចប់ទាំងអស់គ្នាចានោះទើបចាទទួលបានចំណេះដឹងនៃខ្សែនេះចាឲ្យបានចេះទាំងអស់គ្នាណាចាមើលដៃកូនចៅចាអ៊ំពូមីងចឹងទៅណាចាដើម្បីឲ្យមានឲ្យគាត់ប្រុងប្រយ័ត្នទាំងអស់គ្នាណាចាព្រោះតាមបទពិសោធន៍ដែលខ្ញុំចាសិក្សាកន្លងមកគឺចាបទពិសោធន៍កន្លងមកគឺខ្សែនេះតែមានឲ្យកម្រថាកិច្ចផុតណាចាតែមានឲ្យគឺត្រូវតែជួបណាចាអរគុណច្រើន។